นี่มันเดินแต่งใจเดินแต่เสียเอาเนี่ยจะอ้ายเสียบรองพ่อฮะก็ตามไปถ้าเราไม่ได้
ត្រូវទៅអូនឹងទៅឈឹងហ្នឹងឯងបងជួយយីអូជំនៀងចូលចិត្តមើលកូនទូយីមិនទៅនឹងកំបត់ចឹងសុំតែណាគេវាយទៅទីនេះឡាបងនេះណាទីយើងទៅខាងត្រឹមមានត្រឹមໄວ້ដែរមែនទៅវិញទៅគ្រប់អាចណាទីទៅវិញណាโอเคลิบีអូយរត់ពីផ្លង់ឃើញឃើញមិនលឹងចាំងចាំងយ៉ាងទៅទៅអូយសញ្ញាលេងនេះមានបានអត់អត់អញ្ញាសញ្ញាវិញទីបាត់ទីបាត់ទៅទីនេះទៅតាមនឹងត្រៃកកាប់មកទៀតទៀតទៀតដាក់ពោកប្រមាណយោដាក់តែពេកដាក់ពេកលើភូតលោបើខ្ញុំប្រែងកូនអើគប់ផោតទៅហើយអីពីដងហើយបាញ់ទៀតចូលឯទៀតខ្ញុំឆ្លៃគេដឺនោះគ្រាវដឺនេះខ្ញុំនឹងជួហាទៅវិញសិនទៅអីអូនទីមិនឯងចាក់អូនឯងទៅមកដឺទៅបាទឡើយបើឲ្យមកជួយខាងខ្ជិលជើងមិញហ្នឹងហើយ